នេះអូនជំនាន់ទី1ជំនាន់ទី1អានេះជំនាន់ទី2ជំនាន់ទី2វា logo ផុសចេះអូនវា logo ផុសអញ្ចឹងណាហើយជំនាន់ទី1 logo ចេះហើយ function លើអីភ្លើងដូរពណ៌អីដូចគ្នាអូននេះ function លើអីភ្លើងដូរពណ៌អីដូចគ្នាទាំងអស់គាត់ថាជំនាន់ទី2អឺបងកាត់បានហ្នឹងថ្មីហ្មងថ្មីកេះបណ្ដោយអូនគ្រឿងវាខាងក្នុងអត់តន់ប្រើទេនៅថ្មីកេះអត់តន់ហែកប្រើនេះជំនាន់ទី2ហើយវាមានម៉ៃមួយគូទៀតអញ្ចឹងណាហើយបើជំនាន់ទី1វាមានតែអាហ្នឹងជាមួយនឹងខ្សែអូននេះវាមានខ្សែស្ពាយ JBL របស់វាសុទ្ធអញ្ចឹងណាហើយភ្លើងអីដូចគ្នាទេអូនអីភ្លើងដូចគ្នាអូននេះដូរពណ៌ដូរអីដូចគ្នាទេនេះភ្លើងវាដូចគ្នាសនំស្អាតសណាញ់អីនៅស្អាតទាំងអស់ភ្លឹងហ្មងហើយធានាអូន